I get those goosebumps every time. I need the Heimlich. Throw that to the side, yo. I get those goosebumps every time, yeah. Hello, so stay up, bro. ហ្នឹងហើយឥឡូវខ្ញុំលេង PUBG ហើយជួបរឿងជួយចាប់មួយគឺដើរបុកសំចាំងគឺខ្ញុំឆ្លត់តែឃើញក្នុងរូលគឺដើរបុកសំចាំងទៅវាជាប់សំចាំងដើរបុកគ្នាពេលយើងដើរបុកគ្នាក្នុងរូលគឺជាប់សំចាំងដល់ពេលឥឡូវខ្ញុំលេង PUBG ស្ដាប់តែបុកជាប់សំចាំងអញ្ចឹងដែរខ្ញុំចង់ផាំងទៀតនេះទៅសែតបងទៅលេងថ្ងៃហ្នឹងហើយដើរបុកជាប់សំចាំងហើយអូប្រូធ្លាប់ជាប់អញ្ចឹងអញ្ចឹងដែរអត់ហ្នឹងហើយសែតហ្មងឥឡូវកំពុងតែឲ្យពូម៉ាក់ខ្ញុំកំពុងតែដើររកគ្រាប់បាយយកបោកគឺចង់ឲ្យចាញ់ពីអញ្ចឹងហ្នឹងណាគឺងាយស្រួលទេគឺគ្រាន់តែធ្វើម៉េចឲ្យខ្ញុំឌីណាយអាមែនណាយឲ្យខ្ញុំណុកដោនហ្នឹងហើយពេលណុកដោនទៅវានឹងចាញ់ពីអញ្ចឹងហ្នឹងហើយចាញ់អញ្ចឹងហ្នឹងហើយទីឲ្យចាញ់ពីអញ្ចឹងបានហើយគឺសែតហ្មងអូខេបាយបាយអ្នកនរគ្នាឯនឹងសែតខ្លាំងបាយបាយជម្រាបទៅអូនតបបាយកាត់ចិត្តបំភ្លេចបងចោះអូនអើយកាប់បាត់អរចិត្តនឹងអូន